សូមបងប្អូនប្រិយមិត្តអ្នកនយមតាមដានស្តាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាលោកគ្រូជោគជ័យហៅប៊ុនផានិងសានធារីបើបង្ហាញតំណែងតំណងកាន់តែច្បាស់ផ្អល់អស់មហាជនដើម្បីឲ្យដឹងកាន់តែច្បាស់អំពីរឿងរ៉ាវតាកតងតំណឹងគូស្នេហ៍ម្ចាស់ហាងវិសសានធារីក្រោយពេលស្ងាត់មួយរយៈផ្ទុះរឿងយ៉ាងកក្រើកហិញនោះពេលនេះបានឃើញសានធារីនិងគ្រូជោគជ័យបានណាត់គ្នាញ៉ាំអាហារយ៉ាងផ្អែមល្ហែមថែមទាំងមានបញ្ចេញ ព័ត៌មានច្បាស់ៗតាកតតឹងទៅនឹងរឿងរ៉ាវចិត្តមានដំណឹងល្អទៀតនោះសូមប្រចាំមិត្តជួយ Subscribe និង Like ដើម្បីឲ្យបានដឹងការទច្បាស់អំពីព័ត៌មានតាកតតឹងទៅនឹងរឿងរ៉ាវស្នេហារវាងលោកគ្រូប៊ុនផាក់និងសានធីរីម្ចាស់ហាងវិស័បនេះផងដែរជាការពុតណាជឿជាក់ថាប្រចាំមិត្តបានជួយរំលងហាយអំពីរឿងរ៉ាវស្នេហាលោកគ្រូជោគជ័យឈ្មោះប៊ុនចារ្យស្មីហៅប៊ុនផាក់ នឹងគូស្នេហ៍ដែលទទួលបានការចាប់អរំយ៉ាងខ្លាំងពីសម្ណៈមហាជនជាច្រើននៅបណ្ដាញសង្គម Facebook ចិត្តស្ដាយផងដែរនោះក្រោយជួបរឿងរ៉ាវជាឆ្នោតនឹងកក្រើកត្រូវគេរិះគន់យ៉ាងចាស់ដៃនៅជွန်ទី3ដែលគេហៅថាជាគ្រូជោគជ័យប៊ុនផានឹងសានធីរីដែលជាម្ចាស់ហាងវិសបដែលជាគូស្នេហ៍បង្ហាញមុខមាត់ចាពេញទីណាត់ជួបគ្នាញ៉ាំមហាយ៉ាងរវិនតិចផ្អែមល្ហែមខ្លាំងណាស់ធ្វើឲ្យមហាជនភ្ញាក់ផ្អើលខ្លាំងតែ តែម្ដងរហូតមានការសេហាចែករំលែកតតតគ្នាជាច្រើនដល់ជាមួយនឹងចារូបភាពដល់ផ្អែមល្ហែមរវាងសានធីរីនិងគ្រូជោគជ័យប៊ុនផាថាមទាំងសអបញ្ជាក់ឃើញថាអ្នកទាំងពីរកំពុងតែសាងក្តីស្នេហ៍យ៉ាងមានសុភមង្គលនិងរ៉ូមែនទិកមែនតែនការណាត់គ្នាញ៉ាំអាហារយ៉ាងរ៉ូមែនទិកជាមួយនឹងចាសានធីរីនិងគ្រូប៊ុនផានេះមានអ្នកចូលទៅខមមិន ក្នុងការផុសរូបដបឯមលហៃមួយនេះដោយសួរថាស៊ីញ៉ាំអាហារពេលល្ងាចស៊ីចាញ់លុយឬចាលោកគ្រូជោគជ័យចាញ់លុយភ្លៀមភ្លៀមនោះសានធារីមិនបងអង្ងយូរឡើយសានធារីបានចូលតោគាត់មិនផ្លែតផ្លែតថាអាហារមួយពេលនេះខ្ញុំចាញ់លុយឬប្តីខ្ញុំចាញ់លុយវាដូចតែគ្នាទេ ប្រុសពួកយើងជាប្តីប្រពន្ធនឹងគ្នាពាកឌឺដងឡងសំដីជាមួយនឹងការខមមិនជាច្រើនទាក់ទងនឹងការញ៉ាំមហាយ៉ាងរ៉ូមែនទិករបស់សានធីរីសបញ្ជាក់ឃើញថាសានធីរីឆ្លើយខមមិននេះគឺអ្នកទាំងពីរគឺដូចជាប្តីប្រពន្ធនឹងគ្នាទៅហើយពីព្រោះសានធីរីបានហៅលោកប៊ុនផាក់ថាជាប្តីពេញពេញមត់ជាពិសេសអ្នកខមមិនដែលឌឺដងឡងសំដីរឿងថាចាអាហារមួយពេលនេះ គ្រូជោគជ័យចេញលុយឬក៏សានធារីចេញលុយហាក់បញ្ជាក់ឃើញថាសានធារីគឺត្រូវបានចាមហាជនអ្នកគ្រប់ត្រួតរបស់ខ្លួនគិតថាខ្លួននឹងត្រូវតែចំណាយលឹះលុបលឺចាលោកគ្រូជោគជ័យព្រោះលោកគ្រូជោគជ័យតែងតែទទួលបានផលប្រយោជន៍ពីសានធារីគ្រប់សពតែម្ដងនេះគឺជាការចាខមមិនក្រុមការផុសរបស់អ្នកនាងសានធារី តែត្រូវបានមានហ្វេនរបស់ខ្លួនគីខមមិនបែបនេះសានធារីឆ្លើយមន្តស្ទេស្ទើរទេសិតោះខ្ញុំចាញ់លុយឬចាប្ដីខ្ញុំចាញ់លុយវាជារឿងតែមួយទេព្រោះវាជាលុយប្ដីប្រពន្ធខ្ញុំពាកទាំងនេះគឺសានធារីស្ម័គ្រស្មោះខ្លាំងណាស់ជាមួយនឹងលោកគ្រូចរិតជ័យចាដូច្នេះតប program តាកតងទៅនឹងរឿងនេះគឺមានតែប៉ុណ្ណឹងឆាណែលខ្ញុំសូមអរគុណនិងសូមគោរពលា